ក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈសូមអំពាវនាវដល់បងប្អូនកម្មករនិយោជិតទាំងអស់នៃក្រុមហ៊ុន Y&W Government រក្សាភាពស្ងប់ស្ងាត់និងអញ្ជើញទៅបើកផ្លូវនិងបដិសេធសិទ្ធិអន្តរជាតិនៃការងារនៅសាលាកម្មការចាប់ពីម៉ោង 8:00 ព្រឹកថ្ងៃសៅរ៍ទី 26 ខែមីនាឆ្នាំ 2022 ខាងមុខនេះនឹងសូមសម្ជួលរឿងសកម្មភាពណាមួយដែលនាំឲ្យប៉ះពាល់ដល់សណ្ដាប់ធ្នាប់ឬផលប្រយោជន៍សាធារណៈនៅឯកជនក៏ដូចជាប្រ